សូមប្រកេននិងចម្រើនពរជម្រាបជូនញាតិញោមពុទ្ធបរិស័ទនេះជាទិដ្ឋភាពនៃពិធីបុណ្យផ្កាប្រាក់មហាសាមគ្គីដើម្បីកសាងអគារសាកលវិទ្យាល័យសម្ដេចព្រះមហាសង្ឃរាជបុគ្រីដែលមានទីតាំងស្ថិតនៅក្នុងភូមិរកាធំឃុំបាចានស្រុកអង្គស្នូលក្នុងពិធីបុណ្យផ្កាប្រាក់មហាសាមគ្គីនេះដែរមានឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលក៏ដូចជាឯកឧត្តមលោកជំទាវអស់លោកស្រីមហាពុទ្ធបរិស័ទញាតិញោមគ្រប់ទិសទីទាំងអស់បានអញ្ជើញចូលរួមក្នុងពិធីបុណ្យផ្កាប្រាក់មហាសាមគ្គីដើម្បីជួយទ្រទ្រង់នៃដំណើរការកសាងអគារសាកលវិទ្យាល័យសម្ដេចព្រះមហាសង្ឃរាជបុគ្រីនេះដោយជារៀងរាល់ខែគឺវត្តបិណ្ឌសាមគ្គីធរដែលមានសម្ដេចព្រះមង្គលទេពីចាវងនេតាសម្ដេចព្រះសង្ឃគនាយករងដែលតែងតែប្រារព្ធកម្មវិធីបុណ្យផ្កាប្រាក់មហាសាមគ្គីជារៀងរាល់3ខែម្ដងដើម្បីទំនប់បម្រុងដល់ដំណើរការនៃការកសាងអគារសាកលវិទ្យាល័យនេះដើម្បីជាទីកន្លែងផ្ដល់នូវចំណេះដឹងដល់សាមណនិស្សិតគ្រប់មជ្ឈដ្ឋានទាំងអស់មកទទួលការសិក្សារៀនសូត្រនៅក្នុងទីអារាមវត្តនេះក្តីក៏ដូចជាទីកន្លែងសាកលវិទ្យាល័យនេះក្តីដើម្បីបានឱកាសក្នុងការសិក្សារៀនសូត្រដោយឥតគិតថ្លៃពីសាកលវិទ្យាល័យសម្ដេចព្រះមហាសង្ឃរាជបុគ្រីជាចុងក្រោយអាត្មាភាពក៏សូមប្រកេននិងជូនពរដល់ញាតិញោមពុទ្ធបរិស័ទដែលជាម្ចាស់សទ្ធាទាំងអស់សូមឲ្យបាននូវសេចក្តីសុខសេចក្តីចម្រើនប្រះចានអារោគ្យពាធសុខភាពល្អបរិបូរណ៍និងសូមឲ្យបានសម្រេចនៅព្រះពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងពិធិភិនៈកំបីឃ្លៀងឃ្លាតឡើយ